គុណភាពនិងទំនុកចិត្តជាមោទនភាពនៃផលិតផលខ្មែរសហគ្រាស KNP សញ្ញាក្រូចឆ្មាដែលជាសហគ្រាសក្នុងស្រុកដ៏ល្បីឈ្មោះនឹងត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយលើការផលិតនៅផលិតផលដែលមានគុណភាពខ្ពស់និងសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ជាច្រើនឆ្នាំកន្លងមកនេះមិនត្រឹមតែបានយកចិត្តទុកដាក់លើខ្សែសង្វាក់ផលិតកម្មប៉ុណ្ណោះទេប៉ុន្មានថ្ងៃនេះសហគ្រាស KNP សញ្ញាក្រូចឆ្មាបានបោះជំហានយ៉ាងសំខាន់មួយទៀតនៅក្នុងកិច្ចការសង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិយើងពិតជាមានមោទនភាពយ៉ាងក្រៃលែងនៅក្នុងការប្រកាសចូលរួមយុទ្ធនាការផ្សព្វផ្សាយផលិតផលខ្មែរនិងការចុះឈ្មោះអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្មវិធីនេះគឺជាគន្លឹះដ៏សំខាន់ដើម្បីទទួលបាននូវការគាំពារពីរាជរដ្ឋាភិបាលនិងបង្កើននូវឱកាសពង្រីកអាជីវកម្មឲ្យកាន់តែរឹងមាំសហគ្រាស KNP សញ្ញាក្រូចឆ្មាបានជឿជាក់ថាកាលណាអាជីវកម្មតូចធំមានភាពស្របច្បាប់និងទទួលបាននូវការគាំទ្រត្រឹមត្រូវវានឹងក្លាយជាកម្លាំងចលករយ៉ាងខ្លាំងក្លានៅក្នុងការជំរុញសេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនតាមរយៈការគាំទ្រផលិតផលខ្មែរដែលមាននូវគុណភាពដូចជាផលិតផលរបស់សហគ្រាស KNP សញ្ញាក្រូចឆ្មាជាដើមលោកអ្នកមិនត្រឹមតែបានប្រើប្រាស់នៅផលិតផលដែលល្អសម្រាប់សុខភាពប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងការបង្កើនការងារនិងលើកកម្ពស់ជីវភាពប្រជាជនខ្មែរយើងសូមអញ្ជើញរួមគ្នាគាំទ្រផលិតផលខ្មែរសហគ្រាស KNP សញ្ញាក្រូចឆ្មាគុណភាពខ្ពស់ស្មារតីខ្មែរដើម្បីសេដ្ឋកិច្ចជាតិ។